fuck! Oh fuck! អូខេជំរាបសួរបងប្អូនជាជាតិខ្មែរដែលប្រើច្រមុះដល់ដង្ហើមរបស់គ្នានេះគឺជួបនឹងកម្មវិធីមនុស្សមកវត្តមិនស្អាតអាចមើលបានណាហើយនេះក៏ចង់ប្រាប់ថាធម្មជាតិណាមើលទេសភាពបែបស្រុកស្រែណានេះភ្នំភ្នំអូខេណាអូអូខេហើយក៏នៅជើងភ្នំក៏មានអណ្ដើកខ្សាច់នេះទេសភាពស្រុកស្រែបែបធម្មជាតិបែបដល់ដង្ហើមបែបធម្មជាតិណាបែបបើនៅទីក្រុងបែបផ្បើកភ្នែកមកឃើញតែឡានម៉ូតូហើយប៉ណ្ណឹងនេះឲ្យមើលណាហើយចង់និយាយថាបើសិនជាបងប្អូនណាបានមើលឃ្លីបរបស់ខ្ញុំនេះហើយក៏ជួយចុចシェជួយsubscribe ដើម្បីឲ្យខ្ញុំជួយជាកម្លាំងចិត្តឲ្យខ្ញុំធ្វើឃ្លីបថ្មីឲ្យបងប្អូនទាំងអស់គ្នាមើលនេះខ្ញុំក៏កាន់តែជាឃ្លីបដំបូងបើកឆាកនេះ channel YouTube របស់ខ្លួនរបស់ខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នានឹងជួយシェឲ្យកូនខ្មែរដូចជាខ្ញុំរូបខ្ញុំម្នាក់ដើម្បីធ្វើឃ្លីបបែបផ្លែផ្លែកឲ្យបងប្អូនទាំងអស់គ្នាមើលបែបនិយាយរួមទៅគឺចង់ឲ្យបងប្អូនទាំងអស់គ្នាជួយគ្រប់គ្រងខ្ញុំឲ្យបានធ្វើឃ្លីបថ្មីថ្មីឲ្យល្អមើលហើយនេះក៏នេះភ្នំឯក្រោមនេះគឺអូហ្វាក់នេះឃើញទេក្រោមនេះអូហ្វាក់នេះភ្នំក្រោមនេះគឺអូហ្វាក់ហើយបើទេសភាពបែបទីក្រុងភ្នំពេញឯងបើភ្នែកមកអូហូនេះងាមើលទៅមើលភ្នំភ្នំអូមានភ្នំឯងអត់មានឯងមានអាគារខ្ពស់ខ្ពស់អាគារកណាឌីយ៉ាអាគារស្អីអឺអត់ដឹងអានឹងមកវាសងលេងខ្ញុំមកស្គាល់ដែរស្គាល់កណាឌីយ៉ាមួយឯងអញ្ចឹងនេះឥឡូវថ្ងៃរៀបលេងក៏ងូបែបបែបមានអារម្មណ៍ថាធូរស្បើយហ្មងពេលមកដល់សុកស្រែណាបាយបាយអញ្ចឹងប៉ណ្ណឹងសិនណាកុំភ្លេចជួយ subscribe ចុចអឺ share នឹងឲ្យមេដៃឲ្យមួយផងអូខេបាយបាយ